ភិបាលខេត្តត្បូងឃ្មុំបន្តជួបសំណេះសំណាលជាមួយគណៈកម្មការនយោបាយចិត្តនៅចំការកៅស៊ូតាប៉ាខូ LTD ក្នុងស្រុកក្រូចឆ្មារប្រមាណជាង495នាក់ដើម្បីស្វែងយល់និងដោះស្រាយបញ្ហាប្រឈមនានារបស់គណៈកម្មការកម្មការនីដែលកំពុងបម្រើការងារតាមបណ្ដារោងចក្រសហគ្រាសក្រុមហ៊ុននានានៅទូទាំងខេត្តថ្ងៃទី29ខែមិថុនាឆ្នាំ2023អាយុដោះបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបន្តអញ្ជើញជួបសំណេះសំណាលជាមួយគណៈកម្មការនយោបាយចិត្តនៅចំការកៅស៊ូតាប៉ៅខូ LTD នៅស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំប្រមាណជាង495នាក់ក្នុងពិធីជួបសំណេះសំណាលនេះឱកាសនោះធ្វើឡើងនៅបរិវេណក្រុមហ៊ុនចំការកៅស៊ូតាប៉ៅខូ LTD ស្ថិតនៅឃុំទួលស្នូលស្រុកក្រូចឆ្មារក៏មានការអញ្ជើញចូលរួមពីសំណាក់ម្ចាស់ក្រុមហ៊ុនប្រធានអនុប្រធានមន្ត្រីអង្គភាពជុំវិញខេត្តអញ្ញាធរស្រុកកម្លាំងទាំង3ប្រភេទមន្ត្រីមន្ទីរការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈខេត្តកម្មករនយោជិតនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀតបើតាមលោកអ៊ុំវាសនាប្រធានមន្ទីរការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈខេត្តត្បូងឃ្មុំបានឲ្យដឹងថាសម្រាប់ខេត្តត្បូងឃ្មុំក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់អាយុដ៏បណ្ឌិតឈៀមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តឃើញថាខេត្តត្បូងឃ្មុំទាំងមូលកំពុងទទួលបាននូវការរីកចម្រើនឥតឈប់ឈរទាំងវិស័យសង្គមសេដ្ឋកិច្ចដែលតាមរយៈនេះយើងសង្កេតឃើញមានវិនិយោគិនថ្មីៗមកសិក្សានិងបណ្ដាក់ទុនជាបន្តបន្ទាប់អាចបង្កើតឱកាសការងារបន្ថែមទៀតជូនប្រជាពលរដ្ឋនៅក្នុងខេត្តរបស់យើងលោកបន្តថានេះជាលើកទី4ហើយសម្រាប់ខែមិថុនាឆ្នាំ2023នេះក្នុងនោះលើកទី1ប្រព្រឹត្តទៅនៅរោងចក្រ Top Silver Limited សាខាទី1ក្នុងស្រុកអូរៀងអូវចំនួន745នាក់លើកទី2នៅរោងចក្រ Susan Industrial ក្នុងក្រុងសួងចំនួន661នាក់លើកទី3នៅក្រុមហ៊ុន Amadi Group ចំការកៅស៊ូពីមជាំងនិងលើកទី4នៅចំការកៅស៊ូតាប៉ាខូ LTD ក្នុងស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំប្រមាណ495នាក់ផងដែរមានប្រសាសន៍សម្ដែងសំណាលនាឱកាសនោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានគូបញ្ជាក់ថាគោលដៅនៃជំនួបជាមួយនឹងគណៈកម្មការនយោបាយចិត្តគឺដើម្បីស្វែងយល់ពីសុខទុក្ខគណៈកម្មការកម្មការនីដែលកំពុងបម្រើការងារតាមបណ្ដារោងចក្រសហគ្រាសក្រុមហ៊ុននានានៅទូទាំងខេត្តនិងក៏ដើម្បីឲ្យរដ្ឋបាលខេត្តមានឱកាសក្នុងការដោះស្រាយបញ្ហាប្រឈមនានាជូនដល់គណៈកម្មការកម្មការនីផងដែរអាយុដំបណ្ឌិតបន្តថាការបន្តចោះជួយដោយផ្ទាល់នេះគឺស្របទៅនឹងគំនិតផ្ដួចផ្ដើមរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយសម្ដេចបានផ្ដួចផ្ដើមគំនិតចោះផ្ទាល់តាមរោងចក្រជួបផ្ទាល់ជាមួយគណៈកម្មការនយោបាយចិត្តជាបន្តបន្ទាប់ទាំងគណៈកម្មការនយោបាយចិត្តនិងទាំងម្ចាស់រោងចក្រដោយបានពិភាក្សាគ្នានិងដោះស្រាយដោយផ្ទាល់នូវរាល់បញ្ហាប្រឈមនានាដែលកើតមានឡើងជាមួយគ្នានោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តបានអំពាវនាវដល់គណៈកម្មការនយោបាយចិត្តរួមគ្នាថែរក្សាសន្តិភាពពីព្រោះបើគ្មានសន្តិភាពគឺគ្មានរោងចក្រសហគ្រាសក្រុមហ៊ុនគ្មានឱកាសការងារនិងការអភិវឌ្ឍនោះឡើយដូច្នេះនាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះជាព្រឹត្តិការណ៍ជាតិក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រធានគណៈបកដែលមានលេខរៀងទី18ដែលរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយនៅក្នុងប្រទេសកម្ពុជាទាំងមូលនិងគាំទ្របេក្ខភាពអាយុដំបណ្ឌិតហ៊ុនម៉ាណែតជាអ្នកបន្តវេនឆ្លៀតក្នុងឱកាសនោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំក៏បានសូមជូនពរដល់បងប្អូនកូនក្មួយកម្មករកម្មការនីទាំងអស់សូមជួបតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសកម្មការនីដែលមានផ្ទ
ទ័យពូសូមឲ្យទទួលបាននៅសុខភាពល្អទាំងម្ដាយនិងកូនពេលសម្រាលដោយបានផ្ដល់ជូនថវិកាក្នុងម្នាក់ម្នាក់10,000រៀលក្រមាម្នាក់មួយចំពោះស្ត្រីមានផ្ទៃពោះជូនថវិកាក្នុងម្នាក់100,000រៀលនិងក្រមាមួយផងដែរ។